តាំងពីថ្ងៃសុក្របាទថ្ងៃសុក្រថ្ងៃសៅហើយនឹងថ្ងៃអាទិត្យនេះបាទល្ងាចថ្ងៃអាទិត្យនេះក៏មានការប្រកួតប្រដាល់ដែរនៅខេត្តកំពតបាទឥឡូវនេះយើងរីករាយទស្សនាការប្រកួតទឹកទី1តែម្ដងដោយសារពេលវេលានៃការប្រកួតក៏បានចូលមកដល់ហើយពិធីបុណ្យបុណ្យនេះរៀបចំឡើងដោយក្រសួងទេសចររួមសហការជាមួយនឹងគណៈកម្មការជាតិអូឡាំពិកកម្ពុជាហើយមានត្រីជំនាញនៅក្នុងការរៀបចំព្រឹត្តិការណ៍ដ៏ធំមួយនេះហើយមានបងប្អូនប្រជាពលរដ្ឋចូលរួមច្រើនណាស់រៀងរាល់ឆ្នាំហើយក៏ជាការរៀបចំផ្លាស់ប្ដូរវេនពីខេត្តមួយទៅខេត្តមួយដែលនៅជាប់បាទសមុទ្រខេត្តដែលនៅជាប់សមុទ្រហើយក៏យើងរៀបចំនៅពិធីបុណ្យសមុទ្រដល់មកជើងនេះគ្រាន់តែជាការកំដៅសាច់ដុំនៅឡើយទេនៅក្នុងទឹកទី1ឆ្វេងរៀងខ្លួនឆ្វេងប្រើជើងស្រាលធាក់មួយជើងសងទៅវិញដើរចូលហើយក៏រុលរុលកណ្ដាប់ដៃឆ្វេងទុកស្ងាត់កាប់តាមលឹបចូលទៅក្នុងផ្សេងខាងឆ្វេងរបស់សាច់ហុងហើយមួយជើងទៀតស្នូកឮជើងមុនបន្តិចអាយយថាប្រមាណជើងទួនមកលើស៊ីហុងហុងចូលស៊ីហុងលើកជើងបំរុងនធៈស៊ីស៊ីហុងរុញបាទសេងហុងអុកគូនលេងស៊ីហុងសេងហុងបងប្អូនបាទគាត់ចាប់ផ្ដើមឆ្ងល់នេះហើយមិនដឹងមួយណាស៊ីហុងមួយណាមួយណាសេងហុងបាទជួបឈ្មោះស្រីស្រីតែគ្នាបញ្ជាក់ដែរថាបង្គោលក្រហមសេងហុងបង្គោលខៀវស៊ីហុងដើមដោយអសសហើយនឹងកតុយនឹងផ្ដើមដោយអសហដូចគ្នាហងអើយហងដូចគ្នាគាត់ទៅស៊ីឲ្យហេងទៅសេងទៅហ្នឹងសង្គមមកជង្គង់បែកជើងក្រោមរួចចេញវិញទឹកស្ដាំមកយើងសងវិញវិញមកជើងមកលើស៊ីហុងស៊ីហុងក៏ទឹកធ្វើមកយើងទៅវិញចូលក្រុមគ្លៀកប្រាក់ខែពួកយើងទៀតតតធ្វើគុកវិញហើយក៏កាប់ជើងក្រោមដើរជើងស្ដាំដាប់ដៃវាយខាវរៀងខ្លួនលើកជើងបំរុងធាក់មើលទៅស៊ីហុងក៏ត្រៀមដកគ្លៀកដែរកាប់ចានមួយទឹកសងវិញយ៉ានេះវិញស្ដាំចូលចូលពេញពេញចំមាត់ដាប់ដៃឆ្វេងចាប់ទឹកទី1ទឹកទី1សមត្ថភាពបច្ចេកទេសពីទីនេះទៅវិញទៅមកផងឥឡូវនេះទឹកទី2ចូលមកដល់ហើយទស្សនាបន្តមកជួនដល់ភេសជ្ជៈបើកម្លាំងពូស្រងកាន់តែខ្លាំងកាន់តែច្រើនពេញជា10000ដុល្លារអ្នកលក់ដុំនិងលក់រាយទទួលបានម្នាក់5000ដុល្លារអេលោកអើយវាយចំចំល្អណាស់គាត់ក្រោមមកជើងលោកបាទគាត់ឆ្វេងថែមប៉ះចូលតំបន់ហាមគាត់ហើយសេងហុងអើយសេងហុងអីឌីស៊ីហុងនេះគាត់អាក់អន់សុពុនចិត្តសម្បំណាស់ដល់ដៃស្ដាំទុតក្រោមមកយើងសងវិញគុំឆ្វេងជឹងគុំឆ្វេងសងអាចប្រ
វល់កែងរបស់ស៊ីហុងកែងស៊ីហុងមកកែងទៀតជង្គង់របស់ស៊ីហុងជង្គង់ឆ្វេងរបស់ស៊ីហុងជង្គង់ឆ្វេងបិទជាប់តែម្ដងស៊ីហុងមើលមើលស៊ីហុងគាត់ប្រើក្បាច់អីទៀតអូសង្វាតោងកកនឹងគេថាសង្វាចាប់ផុតចាប់ផុតហើយឆ្វេងម្នាក់ម្ដៃគាត់ក្រោមលើស៊ីហុងស៊ីហុងក៏ទុតសងទៅវិញតាមជង្គង់ល្អណាស់បុតកែងមកឯងទៀតអាយូអាល្អបណ្ដែសេងហុងក៏ចេះតែឆ្មក់ជង្គង់បាទបន្តកែប្រគល់សំដៅតែកន្លែងតែគេមិនអោយប៉ះពាល់ហ្នឹងជង្គង់របស់សេងហុងពីហុងក៏បោះជង្គង់សេងហុងក៏សងដៃនៅទៅផ្ទះបែកជើងមួយសិនកាប់ចានអូលោកអាកដាត្រូវឡើយហើយបាទមួយពីរដេញតាមវៃស្ដាំហើយក៏បោះជង្គង់គាត់ក្រោមខៅស្ដាំខៅឆ្វេងស្ដាំមួយពីរទៅមកអាយូដេរិចចូលចូលពេញពេញកញ្ចក់មាត់គាត់ក្រោមនៅតែជាយឹមដេញតាមរហូតស៊ីហុងធាក់មកយើងទៅលើសេងហុងហើយក៏ជង្គង់ថែជង្គង់សងវិញអាញាកដារុញទុកធ្វើការញែកកំបាយសិនបងប្អូនទស្សនិកជនរបស់យើងចូលមកទស្សនាបន្តបន្តបាទហើយទីកន្លែងនៃការឈរទស្សនាហ្នឹងក៏ចិត្តអស់ហើយដែរកណ្ដាលកន្លះម៉ោងទៀតចប់សពគ្រប់ភាក់មកយើងគាត់មួយយើងសងចាប់ជើងគាត់ហើយអូយបែកទៅក្រោមហុងនៅតែដើរចូលអញ្ចឹងតែឆ្វេងបីស្ដាំចូលជង្គង់សងវិញលោកដៃស្ទាស់ជង្គង់ស្ដាំឆ្វេងរបស់សេងហុងក្រោមអ្នកមកយើងត្រង់ជើងទឹកក្រោមថែមក៏សងទៅវិញរាប់ដៃណែដារិចឆ្វេងបីស្ដាំចូលល្អណាស់ចាប់កាច់រុញរួតចោលអូយសៃហុងទៅទាំងកំរោលបាក់ផ្ដែកមែនតើបាទឌូលនេះគាត់ក្រោមមកជើងដាំមួយដៃគាត់ក្រោមសងចាប់ទឹកទី2ទឹកទី3កំពូលអ្នកប្រយុទ្ធ Boost Strong Fighter on Fire គូពិសេសទី1ទឹកទី3សវាកុំមួយដៃត្រិចឆ្វេងហើយក៏បត់កែងមួយកែងលេងទៀតមកលើគុំម្នាក់មកជង្គង់ហើយក៏បោះសងបុកទៅវិញជង្គង់ស្ដាំបែកយើងក្រោមវិញស្ដាំទប់ក្រោមលោណាស៊ីហុងស៊ីហុងទប់ឆ្វេងយើងសងវិញស៊ីហុងកាប់ចានស៊ីហុងធាក់គល់ផ្លូវធាក់សងទឹកស្ដាំបីស្ដាំអេគាត់ក្រោមបីឆ្វេងទឹកក្រោមទឹកស្ដាំសងបីស្ដាំពីចាប់កាច់បាទទាញគេមកនេះគេថាបោកបង្កើតសង្កត់ទាញព្រួលមកទាំងអស់គ្នាដាប់ដៃទល់នឹងដាប់ដៃអាយ៉ាឆ្វេងខាងស្ដាំស្ដាំថែមវៃសើជង្គង់ឆ្វេងមិនជង្គង់ជង្គង់ស្ដាំបុកឆ្វេងសងវិញសេងហុងស៊ីហុងកាច់បោកទួទៀតញ៉ាកណ្ដាលសុកគឺមានទៅលើកីឡាករធុនស៊ីហុងសិនហាមបែកជើងរុញផ្ដួលតបការប្រកួតបាច់បោកហ្នឹងគេថាកុំញឹកញាប់យូយូម្ដងអីបានតែញឹកញាប់ពេកក្នុងទឹកតែមួយហើយញ៉ាកណ្ដាលធ្វើការប្រមានអញ្ចឹងបត់ក្រោមដល់ចូលទឹកក្រោមទៀតនៅតែដើរចូលអញ្ចឹងបាទសេងហុងជង្គង់ឆ្វេងមួយជង្គង់ជង្គង់របស់ស៊ីហុងវិញសេងហុងស៊ីហុងទឹកជង្គង់ឆ្វេងអាយ៉ាស្ដាំមួយពីរ
ាលោកយើងស្កាត់មុខក្រោមទឹកសងនេះមកជួយធួនធាក់ថែមទៀតគាត់ឆ្វេងវិញឆ្វេងសងមិនដាប់ដៃវាយបដូរពេញទៅមុខ1 2កាប់ជើងក្រោមទឹកឆ្វេងខាវស្ដាំសងទៅវិញ2ដៃឆ្វេងស្ដាំខាវស្ដាំមុខឆ្វេងខាវស្ដាំ1 2ជង្គង់ថែមជង្គង់ឆ្វេងជង្គង់ជង្គង់ស្ដាំរុញចេញតែម្ដងស៊ីហុងម្ដងស៊ីហុងនៅក្បែរកណ្ដាប់ដៃវាយចូលទៅលើផ្ទៃមុខពីដៃជង្គង់សងវិញចាប់បែងជើងទៀតធ្វើឲ្យស៊ីហុងទួលទៀតវាទុតតិចបាទទុតចំហស្អីជាប់មិនសូវរឹងមាំកាចំហមិនរឹងមាំមួយទីជួយស្ដាំទឹកចិត្តរបស់ស៊ីហុងគឺថាពិតជាមិនធម្មតាយើងឃើញហើយដល់មែនតើលោកដនរិទ្ធអញ្ញាកណ្ដាលគាត់ចង់អស់សំណោចដែរគាត់ថាកាច់តិចទួលតិចទួលយើងមើលទៅទៀតហើយនេះគ្រាន់តែទឹកទី3ណានៅសល់ពីទឹកទៀតកុំភ្លេចថាការប្រកួតនៅសល់ពីទឹកទៀតអញ្ចឹងចាប់ផ្ដើមអស់កម្លាំងតាំងពីនេះទៅហើយធាក់ហើយធាក់ទៀតប៉ះពោះទឹកធាក់សងចូលទឹកឆ្វេងថែមកណ្ដាប់ដៃវាយបដូររៀងខ្លួនខាវមួយពីរឆ្វេងស្ដាំស្ដាំដូចគ្នាកណ្ដាប់ដៃស្ដាំវាយស្ដាំថែមដូចគ្នាវ៉ាវស្ដាំទៀតអូយម្ដាយម្ដាយទាំងគាត់ចាប់ជើងជាប់រុញរុញចាប់ទឹកទី3ទី3ប៉ុងទឹកទី4ត្រង់បណ្ឌិតមើលក្រោមកវលកំពង់សំណាងអាចជាលោកអ្នកតែហ្នឹងគេថាអ្នកឈ្នះ100,000 ដុល្លារអ្នកលក់ដុំនិងលក់រាយហ្នឹងទទួលបានម្នាក់5,000 ដុល្លារអ្នកទិញឈ្នះម៉ូតូពិសេសអ្នកលក់ដុំនិងលក់រាយទទួលបានម្នាក់1,000 ដុល្លារនៅរីរីនៅទស្សនាបន្តទឹកទី4ហើយជំនួបរវាងអ្នកទី2យល់ហើយកំពុងរៀងខ្លួនបែកជំនុំក្រោមបោះកំពុងសងរៀងខ្លួនទៀតជ្រងលើកកាច់បោកទៅហើយរាំងទៅទី2នេះមកចូលខាវឆ្វេងទាត់ក្រោមមកជើងពេញទៅភឹងស៊ីហុងលោកឆ្វេងខាវឆ្វេងថែមគាត់ស្ដាំរៀងខ្លួនអកកាប់ចានក៏ប៉ុន្តែចំពេលដែលសេងហុងគាត់កាប់មកដែរគង់ជង្គង់សងមុខស្ដាំមុខឆ្វេងលេចបងប្អូននៅខាងខេត្តកពតជួបគ្នានៅកម្មវិធីប៉ុនសមុទ្រល្ងាចនេះជង្គង់ជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងស្ដាំសងទៅញ៉ាំដល់បបែកតែឆ្វេងបាយស្ដាំចាប់ជើងជាប់ហើយបាត់ស្ដាំទប់ក្រោមទប់ស្ដាំបាយស្ដាំណែពេញពេញ1 2ណែបានបដៃវិញគាត់ក្រោមកុកស្មងកាប់ចានមកយើងទៅវិញធាក់ថែមគាត់ឆ្វេងសេងហុងជង្គង់ជង្គង់សេងហុងកែងរបស់ស៊ីហុងទាញមកហើយមួយជើងថែមទៀតធាក់ចាប់ជើងជាប់ណែសុំម្ដងមើលបានអត់ចេះអីតឯងសេងហុងគាត់ចេះដែរណែកណ្ដាប់ដៃដោះដូរទៅធ្ងន់ជើងស្ដាំទៅធ្ងន់របស់កីឡាករសេងហុងចាប់ជើងជាប់ហើយកណ្ដាប់ដៃរបស់ស៊ីហុងអូយលើកបបាស់ទៀតណាហើយគីខ្សែរេងឆ្វេងស្ដាំ
ជង្គង់សងបុកស្ដាំស្ដាំសងស្ដាំទៅវិញស្ដាំឆ្វេងរៀងខ្លួនអាប់លោកអញ្ញាកដាលបំបែកឫឆ្វេងទៅក្រោមអីយូយទាត់គេហើយបាទខ្ទាស់ជើងខ្លួនឯងអុកគូតលេងហ្នឹងមានអីមួយពីរឆ្វេងស្ដាំបណ្ដាប់ដៃស្ដាំរៀងខ្លួនកលចូលមួយកលថយទុកស្ដាំស្ដាំសងទុកស្ដាំទៅវិញអូយកណ្ដាប់ដៃបៃចូលពេញទៅមុខឆ្វេងស្ដាំឆ្វេងស្ដាំមកវិញបងណាពេញពេញដូចគ្នាចប់ទឹកទី4ទី4សុំទៅសារបងអូនទៅពីហើយទឹកទី5ជាទឹកម្ដាយប្រយុទ្ធ Boost Strong Fighter on Fire គូទី1ទឹកទី5ហើយជិះទឹកប្រាច់ព្រាត់លើកកែខោដើរចូលមួយលេងមើលមិនដែរពេញហងធាក់យើងអូយកណ្ដាប់ដៃរបស់ស៊ីហងបាត់ដៃចូលទៅមុខបែកទឹកសំពងចេញពីទីសក់បាត់ទៅហើយតារិចឆ្វេងទត់ក្រោមមួយយើងសងវិញតារិចឆ្វេងថែមបែកជើងក្រោមរុញផ្ដួលអាយ៉ាលោកអាយ៉ាកណ្ដាលចាប់បាននៅម្ខាងនេះនៅម្ខាងនេះដួលទៅតាមដំណើរតារិចឆ្វេងបីស្ដាំចូលកញ្ចប់មាត់បាត់ដៃទៀតអូមែនតើស៊ីហុងស៊ីហុងកំពុងទៅព្យាយាមស៊ីហុងស៊ីហុងទត់ក្រោមស៊ីហុងខាវឆ្វេងខាវឆ្វេងរៀងខ្លួនចូលវាលើកចង្កេះខោមកទត់ស្ដាំអូណាស៊ីហុងកាប់ចានមកជើងសងពុកបាទមកជើងទៅវិញលេងកំមុនជើងយកវិញទឹកស្ដាំលើកចង្កេះខោមួយវិញគាត់ឆាក់ខ្លួនប្រចាំជើងជាប់អូយត្រៀមជើងស្ដាំហើយគាត់ទៅលើកមហាបតិចទៅឲ្យសេងហុងបាទដេកតម្រេតខ្លួនទៅបាត់ហើយកាប់ចានទុតសងវិញទេចាំទុតត្រងល្អណាស់គុនជើងគាត់ទៅហើយអត់មានប្រដាប់ទុកយកទៅបាទផ្ដល់ឱកាសឲ្យគូបដិបៈមកជាងទៀតហ្នឹងគាត់មានឱកាសនៅក្នុងការបៃបោជង្គង់រៀងខ្លួនហើយក៏ពុកជង្គង់ឆ្វេងចាប់ទីងក៏ក៏ຕົកកັບចានគាត់ក្លៃពេកមិនទៅមានកម្លាំងទេបាទរាក់មកជើងចូលកណ្ដាលដើមទ្រូងលើកចង្កេះខោដើរចូលទៀតសេះហុងសេះហុងគាត់ឆ្វេងប្រដាប់ឆ្វេងមួយដៃសងហងលើងដាក់លើងដាក់ជើងរបស់គេឆាក់មកយើងមកលើសេងហងហងគាត់ឆ្វេងទុកស្ដាំសងវិញកាប់ចានអត់ដល់ទុកស្ដាំបាត់កែងជង្គង់ល្អណាស់រាក់មកយើងយកដៃសវ៉ាចាប់ប៉ុន្តែទុកមកខាងឆ្វេងទុកកាប់ចានអូលេងហក់កាប់ចានខ្លីបាទក្បាច់គៀកអ្នកមកជើងទៀតទៅលើដើមទ្រូងនៅកណ្ដាលចូលកលម្ដងតិចម្ដងតិចទៅគេមានឱកាសវិញស្ដាំទៅលើសេងហុងដើរចូលអ្នកមកជើងទៀតសេងហុងទៅហើយចាប់ចាប់ទឹកទី5ល្មមឥឡូវនេះលទ្ធផលគឺបង្គោលខៀវបាទធុនស៊ីហុងដោយពិន្ទុអ្នកបង្គោលក្រហមដោយពិន្ទុ